សូមជូននៅផ្ទាំងទស្សនីយភាពល្ខោនខោលរឿងរាមកេរ្តិ៍ឈុតទុលតបយៈដំរីទូបង្គំខ្ញុំបាទសូមអនុញ្ញាតសង្ខេបជូននៅខ្លឹមសារខ្លីនៃឈុតទុលតបដំរីដែលមានអត្ថន័យខ្លឹមសារដោយខាងក្រោមនេះក្រុងរាមក្រោយចាញ់សង្គ្រាមជាច្រើនលើកច្រើនសារស្លាប់អស់ពុយពងផៅសណ្ដានក៏បានទៅពឹងពាក់កុជរឹងកុជរីដែលជាកូនរបស់ខ្លួនជាមួយនឹងមេដំរីនៅឯព្រៃហែមពៀនមកចាញ់ច្បាំងជាមួយនឹងតបព្រះរាមនិងព្រះលក្ខណ៍យៈដំ
សម្រាប់ល្ខោនខោចំពោះខ្ញុំចូលចិត្តទៅលើសម្លៀកបំពាក់ការសម្ដែងរបស់ខាងគាត់នៅទៅវាស្អាតហើយមើលទៅវាតាក់ទងជាមួយនឹងផ្នែកទាក់ទងនឹងខាងវប្បធម៌ច្រើនអញ្ចឹងក៏ឲ្យខ្ញុំមានអារម្មណ៍ថាពេលខ្ញុំមើលទៅដាក់ចិត្តដាក់ជាប់ជាមួយនឹងពីសម័យមុនមកអញ្ចឹងបងសម្រាប់តែខ្ញុំចាប់អារម្មណ៍ខ្លាំងជាងគេនៅក្នុងទម្រង់ល្ខោនខោហ្នឹងគឺតួប្រុសសម្ដែងជាតួស្រី ដែលមានតួអង្គសេដាជួនកាជាភីលៀងដែលពួកគាត់ជាប្រុសឯងប៉ុន្តែអាចរួមជាល្វត់ល្វន់ស្រីពេលខ្លះទឹកមុខហើយពេលគាត់ខាត់មុខខាត់អីទៅយើងមើលសឹងតែអត់ស្គាល់ទេដោយល្ខោននោះគឺបានដាក់ចូលជាបញ្ជីប្រទេសកភ័ណ្ឌនៅថ្ងៃទី 28 ខែវិច្ឆិកាខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចូលរួមទស្សនាឲ្យបានច្រើនកកកមិនថានៅទីណាឬក៏កម្មវិធីតូចឬក៏ធំគឺខ្ញុំចង់ ឃើញមានប្រជាជនបងប្អូនខ្មែរទាំងអស់គ្នាចូលរួមទស្សនាវប្បធម៌មួយនេះក្នុងល្ខោនខោលនេះមានការពិបាកច្រើនព្រោះដោយសារតាទៀមទានៃការវឹកហាត់ខ្លាំងកម្លាំងព្រោះយើងដឹងថាទម្រង់នេះប្រើកម្លាំងខ្លាំងមួយវិញទៀតគឺការសម្ដែងយើងពាក់មុខអញ្ចឹងការដកដង្ហើមវាពិតជាមានផលវិបាកអញ្ចឹងបានទៀមទីឲ្យសិល្បករនៅក្នុងទម្រង់ល្ខោនខោលមានការវឹកហាត់យើងអាចនិយាយបានថាតាមអ្វីដែលបទពិសោធន៍ខ្ញុំកន្លងមកហើយក៏ដូចជាលោកគ្រូសាស្
វឹកហាត់ប្រហាក់ប្រហែលសឹងថាអាចប្រហាក់ហែលខាងខាងតបខាងទាហានក្នុងនាមខ្ញុំជាសិល្បករគឺសប្បាយចិត្តដែលថាដឹកនាំទៅព្រះរោគអ្វីដែលថ្មីសម្រាប់បាទសិល្បៈយើងជាមានលកោតោលបាទមានរបាំបុរាណបាទមានរបាំប្រពៃណីជាដើមច្រើននិងចម្រៀងដីវប្បធម៌រលត់ជាតិរលាយវប្បធម៌ពណ្ណរាយជាតិកានកានយើងទាំងអស់គ្នាគួរគប្បីចូលរួមថែរក្សានៅអ្វីដែលជាវប្បធម៌ខ្មែរឲ្យបានគង់វង្សវប្បធម៌គឺជាដំណាងអត្តសញ្ញាណជាតិជាតិដែលគ្មានបព៌ធរគឺប្រៀបបានដូចមនុស្សដែលគ្មានប្រលឹងអ
Chang ka san kong ki prap pramul mi asorayeng sae neoy chom baeng har tay song sao kalai sedap pisai pun praman dong noh somdaj prepu suwung pung kala ocha sdaj ko ban saoy sok songreng sraj kana ko chaol netra to khoen ong sena muntrey toch thom kung kwal triep tra cham sdap preah riech aong ka sdaj preah avata ko trah teu sena tha oh ne sena krup prana Reh karna thlai wiseh a na pe ni jeung saen khwai khwal pun praman ning seda srey tbat ai a surai vi ban chap yok teu mon dang chi tveu tuk bok mneing yang na nu lai na ba doch neh kom kon tae chap riep kbuon chuon kala cho yetra teu kom chat a sao tu smuk chika chap dambei rom dos seda mok veng na ta yo yang da dae sena krup pran Dong noh Hanuman ko ban bongkom top cha teu prachakrai tha ri ai tul bongkom triem chat nang triem khbuon chong khbuon sena chomnuon krup chi phaen to prayot dak muk sruoch lum peng top dau daich daen sop krup oh hai pat mun ria thoy lai krap tul អអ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 អ
Thank you.
ងរៀបណាសោពូជញើយពងអំបោត្រកូលនៃព្រះព្រំមីដាច់ញើអើយគង់ក្នុងពុនលីនាទីសែនខ្វល់ពុនពេកក្រៃដងនោះក្រុងរៀបអាសូរីលុះសែនខ្វាយខ្វល់នឹងលង្កាបុរីដែលបាក់ស្វ័យទុនត្រៀមធ្វើសឹកសង្គ្រាមជាអលើយហើយពុំឈ្នះរេះរុះរេះគិតបានបន្តិចក៏ស្រាប់តែសូមក្រាបថ្វាយបង្គំព្រះអង្គអាអាអាមកគាល់យើងក្នុងគ្រានេះតើមានកិច្ចការអីដែរសេនាសូមក្រាបបង្គំទូលព្រះអង្គត្បិតគ្រានេះមានអាសន្នដល់ព្រះនគរបាស្វ័យមនុស្សាស្វាគៀងគរនឹងបន្តមកធ្វើសង្គ្រាមនឹងព្រះអង្គហើយក្រាបទូលអាអាអាអីលើនេះណាកុំបងអង្គយូរអីណាចូលឯងស្រោតដំណើរទៅហេមពៀនបុរីហៅអាសោយ៉ាងដំរីគុជរីគុជរឹងបុត្រាយើងហើយមកគាល់យើងជាបន្ទាន់ឬទេសេនាទទួលព្រះរាជបញ្ជាក្រាបទូលសូមក្រាបថ្វាយបង្គំព្រះបិតាអើអើអើល្អហើយបុត្រាបិតាឥឡូវនេះណាបិតាសូមឲ្យបុត្រជួយលង្កាច្បាំងនឹងមនុស្សសាដែលវាតែងតែប្រហារអុកលុកយក្សាយើងចិត្តផុតពូជទៅហើយម្លោះហើយមានតែបុត្រទេដែលបិតាសង្ឃឹមថានឹងយកជ័យជូនលង្កាស្ទួយពងអាសូរាកំចាត់មនុស្សសាឲ្យវារលត់សូន្យក្នុងគ្រានេះតែម្ដងណាបុត្របិតាបបិទ្ធព្រះបិតាសូមគុំសង្ការនឹងបត្រាឡើយទូលព្រះបង្គំទាំងពីរស្ម័គ្រកាយបោជីជីវិតជូនលង្កាបរិយបំផ្លាញអស់បាស្វ័យតាមសិលវិជារៀបក្បួនអន្តៈចងវិធីណានីតិនេះពិតនឹងបានជូនជ័យជូនមេដាជាក់ជាមិនខានឡើយក្រាបទូលអើអើអើល្អណាស់ល្អណាស់បត្រាទាំងពីរអង្គាឆាប់ស្រោតមនីមនីយាងទៅធ្វើការជាការប្រញាប់ណាបុត្រាបិតាទទួលព្រះរាជបញ្ជាក្រាបទូលThank you.
ហាន់ខ្លាទន្ទ្រាមដានដីឬមិនដឹងថាត្រូវស្លាប់ទេអីបានជីបានដៃមកដល់បរិយលង្ការមហានគរនេះណាអានោះបើថាល្ងងយំយល់មិនដល់ណាគ្មានស្វែងហេតុផលឥតពិចារយើមុខនេះមករំដោះសេដាដែលអសោរិបនាវិបានចាប់មកទីនេះណាណែណែមុខនិយាយឥតបានការពួកអាមនុស្សាបានតែសັດស្វាតោងដៃជើងខ្លួនតូចអន់ទៀមរៀបស្មើនឹងជើងកំតាំងចិត្តឆ្មាំងប្រយ័ត្នខ្សែប្រាណគ្មានដីកប់វៃព្រះនរីរាមាច្បាំងយកជ័យលើអាសុរារួចស្រេចកាលណាស្ដេចក៏កែនអស់ពលសេនាយាត្រាទៅកាន់ព្រះសុវណ្ណពលីជ័យវិញឲ្យបានដូចព្រះរាជហឫទ័យ